សួស្តីអ្នកទាំងអស់គ្នានៅម៉ោងនេះយើងនឹងមករំលឹកអំពីរូបមន្តដែលយើងធ្លាប់បានរៀនកាលពីម៉ោងមុនរួចហើយគឺនៅម៉ោងនេះយើងសិក្សាអំពីរូបមន្តសំខាន់ៗក្នុងការដោះស្រាយលំហាត់ជីវវិទ្យាយើងនឹងថានៅក្នុងជីវវិទ្យាគឺយើងត្រូវរកប្រវែងរបស់ ADN អញ្ចឹងទី2គឺរបៀបនៃការរកប្រវែងរបស់ molecule ADN អញ្ចឹងក្នុងការរកប្រវែងរបស់ molecule ADN យើងអាចរកច្រើនរបៀបប៉ុន្តែនៅក្នុងនេះយើងគឺសិក្សាអំពី2របៀបសិនអញ្ចឹងយើងមានចាមុននឹងយើងឈានទៅដល់ការរកប្រវែងរបស់ molecule ADN យើងត្រូវវាចាទី1គឺវាចាថាដែលនៅក្នុងអតីត1មានប្រវែង 0.34 ណានម៉ែត្រអញ្ចឹងយើងបានប្រវែងរបស់ molecule ADN ស្មើនឹងចំនួននៅក្នុងអតីតសរុបគឺតាំងតែអមនេះចែកនឹង2គុណនឹង 0.34 ណានម៉ែត្រនេះគឺជាលំដាប់ទី1ដែលយើងអាចរកប្រវែង molecule ADN តាមនឹងបានចំពោះលំដាប់ទី2វិញគឺយើងអាចរកបានថាទៅវាចាគឺដែលនៅក្នុងអតីត1មានប្រវែង 3.4 អាំស្ទ្រងអញ្ចឹងយើងទាញបានថាប្រវែងរបស់ molecule ADN ស្មើនឹងចំនួននៅក្នុងអតីតសរុបចែកនឹង2គុណនឹង 3.4 អាំស្ទ្រងអញ្ចឹងនៅក្នុងការរកប្រវែងរបស់ molecule ADN យើងអាចរកបានច្រើនរបៀបប៉ុន្តែក្នុងម៉ោងនេះយើងសិក្សាតែ2ករណីសិនទេគឺទី1ដើម្បីទៅរកប្រវែងរបស់ molecule ADN យើងត្រូវវាចាបែបនេះគឺដោយនៅក្នុងអតីត1មានប្រវែង 0.34 ណានម៉ែត្រអញ្ចឹងយើងបានចំនួនប្រវែងរបស់នុយក្លេអេទីតស្មើនឹងចំនួននុយក្លេអេទីតសរុបចែកនឹង2គុណនឹង 0.34 ណានម៉ែត្រហើយទី2នោះគឺតាមលំនាំទី2គឺយើងត្រូវវាចារថាដោយនុយក្លេអេទីត1មានប្រវែង 3.4 អាំស្ទ្រងអញ្ចឹងនាំឲ្យប្រវែងរបស់ molecule ADN ស្មើនឹងចំនួននុយក្លេអេទីតសរុបចែកនឹង2គុណនឹង 3.4 អាំស្ទ្រងអញ្ចឹងយើងនឹងថាឲ្យមុននឹងយើងឈានទៅដល់ការគណនាប្រវែងរបស់ molecule ADN យើងត្រូវវាចារជាមុនសិននៅក្នុងលំហាត់ជីវវិទ្យាគឺវាចាមានសារៈសំខាន់ណាស់នៅក្នុងការមុននឹងយើងទៅទៅសេរូបមន្តយើងត្រូវវាចាជាមុនសិនព្រោះនៅក្នុងលំហាត់ជីវវិទ្យាវាមានមេរៀនដើម្បីឲ្យយើងឈានទៅដល់ការធ្វើលំហាត់នេះនៅម៉ោងនេះយើងនឹងសិក្សាត្រឹមតែរបៀបនៃការរកប្រវែងរបស់នុយក្លេអេទីតហើយនៅម៉ោងក្រោយយើងនឹងសិក្សាអំពីរូបមន្តផ្សេងៗដែលយើងត្រូវដោះស្រាយនៅក្នុងលំហាត់ជីវវិទ្យាបាយបាយ